ថ្ងៃនេះខ្យល់បងប៉ះដែនដួងចិត្តចំណាព្រះព្រំលីខិតនោមវមិតឲ្យមកជួបបងស្អាតណាស់បុប្ផាគ្រប់ពុំជាប់តងក្រោមដំណក់ភ្លៀងរោយលំអងសម្រស់នួនអងអងរួនបេះដូងបទចម្រៀងស្នេហារៀបរាប់ពីមនោសញ្ចេតនាដែលលាក់នៅក្នុងសម្លេងទឹកភ្លៀងមីនីអាល់ប៊ុមរ៉េនីចេញរូបថ្ងៃនេះសំឡឹងមើលភ្លៀងរកស្មីហងមីស៊ីឌីអូរីជីណលសម្រាប់លោកអ្នក